លីនដាលីនដា ហ៎អេឡិច ប៉ានាងនៅអត់ អត់នៅហ៎មានការអីមែនអេឡិច ខ្ញុំចង់ហៅនាងទៅសាមច្ឆាកន្លែងថ្មីហ្នឹងណាគេបើកនៅចិត្តហ្នឹងនាងចង់តែញអត់ ដាអើយនាងក្តា ហើយអីនឹងស្អីស្អីទៀតហើយអេឡិចតោះហៀងទៅ អឺលីនដាមីងមិញឈីណាគេគាត់ហៅនាងហើយមិនបាននាងរត់វិញ អូគាត់ជាម៉ាក់ចង់យើងហ្នឹងឯងមិនខ្វល់អីគាត់ហៅយើងធ្វើម្ដងល្អផង អូមានក្តីមានឃើញអីដូចយើងអត់ ហើយគេឃើញហើយក៏ទៅនាងនេះមឹសមឹសតែគេឆ្នាំបាយធ្លុះមែន មែនតាមកមកយើងយកទៅប្រាប់ម៉ែមកម៉ែម៉ែម៉ែស្អីញ៉ៃយើងឆ្លងនេះ ក្តាស្អីហ្នឹងវាមិនកាន់នឹកផ្ទះឯងវាគាត់តែដើរលេងជាមួយប្រុស មែនអើយនឹងនេះ ឡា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  ក្តាមកនេះភ្លាម ចា នឹងឯងទៅមកពីណា ខ្ញុំទៅមកពីដើរលេងជាមួយពួកម៉ាក់ខ្ញុំ ពូម៉ាក់ពូម៉ាក់ប្រុសហ្នឹងណែនាងពីមុនណានាងឯងក្បាលមួយម្នាក់ឯងនាងឯងចង់ធ្វើអីក៏បានដែរប៉ុន្តែឥឡូវនេះនាងឯងមានប្អូនប្អូននាងកុំយកគំរូអាក្រក់ឲ្យប្អូនប្អូនមើលជូលីជូឌីទៅពួកវាអត់ដែលទៅដើរលេងហាច់ឆាយជាមួយប្រុសនេះនាងឯងទេ ហើយអាណាដើរហៅជាមួយហ្នឹងមកគ្រោះឲ្យជារឹកអំទៀត អូយម៉ែម៉ែមកពីនិយាយហ៎ ម៉ែនឹងម៉ែខ្ញុំមិនសុខចិត្តទេអូយវានិយាយឡើងថៅពួកនាងឯងស្កាត់មកទៅយើងខ្លាំងណាស់ ជំរាបសួរអ្នកគ្រូខ្ញុំឈ្មោះជូឌី ហើយខ្ញុំឈ្មោះជូលីពួកខ្ញុំជាសិស្សថ្មីអញ្ចឹងហើយអ្នកនរគ្នាស្គាល់ខ្ញុំផងកុំភ្លេចមកនិយាយហើយខ្ញុំផងអូក្តីហូសា ណាណាណាម្នាក់ណា អេពួកនេះវាយឃើញផងអត់បានហ្មងចូលទៅកន្លែង ចុំម៉ានេះទិញនាឡិកាថ្មីទៀតហើយវើយ អឺហ្នឹងហើយឃើញស្អាតក៏ទិញទៅ អូនោះអាលិចតាអេ អឺហាយតោះលីនដាទៅញ៉ាំអីនៅកន្លែងពូម៉ាក់ខ្ញុំហ្មងរ៉ែននោះពូម៉ែមែនហាយ ហើយអាឡិចខ្ញុំឈ្មោះអូវ៉ាន់ទីនតដាខោណែខ្ញុំឈ្មោះអូវ៉ាន់ទីន ពីនេះឯងសង្សារគ្នាមែន អឺអត់ទេពួកខ្ញុំពួកម៉ាក់គ្នាហ្នឹង អូយស្អាតដល់ហើយ ហៅឡូប៉ាថាម៉េច លីនដាលីនដាទៅណាហ្នឹង គេឈ្មោះលីនដាអឺឲ្យតើមនុស្សឈ្មោះលីនដាស្អាតហ្មងសំញឹមដល់ហើយ អេពួកនេះអត់ទាន់បានញ៉ាំអីផងអេលួយហោះចូលមាត់ហើយនោះអាខ្ទីន អេឡិចបើតាមខ្ញុំឯណាខ្ញុំទៅទេហើយ អូអូបាន ប៉ាឯងត្រូវធ្វើការនៅស្រុកផ្សេងមួយរយៈឯងនៅជាមួយយើងឯងត្រូវស្រាប់តាមយើង ចា ម៉ា អូមួយទៀតឯងឡើងទៅដេកនៅលើទៅព្រោះជូលីមួយជូលីត្រូវដេកបែបបន្ទប់គ្នា តែហ្នឹងគឺជាបន្ទប់ខ្ញុំ កុំប្រកែកច្រើនហើយរឿងហ្នឹងអត់មានយកទៅប្រាប់ឪឯងទេណា ចាជីវិតអើយជីវិតរករាក់ដល់ហើយ ក្តាល្មមងើបហើយស្មាននេះហើយថ្ងៃចង់ក្តិតហើយមករៀបចំផ្ទះចេញ ចានេះអេជូលីជូឌីមកចោលចងអាខើយកបោះទេ ហើយបើឈូមិនបោះទៅអស់ហ្នឹងទៅយីហោះហឿនច្រើនណាស់ អឺនៅគេណានេះមិនដឹងធ្វើម៉េចទេបើមិនស្គាល់ទេផងហ្នឹង អូវ៉ាន់ទីនមិនហើយកូនការបានព្រមយកប្រពន្ធណាកូនអេផ្លឹកស្អីហ្នឹង ខ្ញុំនឹកឃើញហើយ